បាទ សួស្តី បងប្អូន ទាំងអស់គ្នា បាទ សម្រាប់ វីដេអូ មួយនេះ ខ្ញុំ នឹង បង្ហាញ អំពី ថា តើ បាទ why Facebook advertising work តើ មុន មូលហេតុ អ្វី បាន ជា ការ ផ្សព្វផ្សាយ ជាមួយ នឹង Facebook យើង ទទួល បាន ប្រសិទ្ធភាព បើ យើង កលេច មើល មក វិញ នៅ ក្នុង ពេល បច្ចុប្បន្ន នៅ ក្នុង ប្រទេស កម្ពុជា របស់ យើង មាន ប្រជា ពលរដ្ឋ បាទ ពី 8 ទៅ 9 លាន អ្នក នៃ ចំនួន ប្រជា ជន សរុប ដែល កំពុង តែ ធ្វើ ការ ប្រើប្រាស់ Facebook ពី ព្រោះ អី Facebook គឺជាប្រព័ន្ធ social media មួយ ដែល វា socialize ដែល គ្រប់ គ្នា គឺ អាច ប្រើប្រាស់ បាន គ្រប់ គ្នា គឺ អាច ចូល ទៅ sign up បាទ ចូល ទៅ បង្កើត account ជាមួយ នឹង Facebook បាន អញ្ចឹង គឺ ផ្ដល់ ភាព ងាយ ស្រួល ដែល គ្រប់ គ្នា អាច ធ្វើ ការ ប្រើប្រាស់ យើង អាច ចូល ទៅ post រូបភាព យើង អាច ចូល ទៅ post វីដេអូ យើង អាច ចូល ទៅ share រាល់ ព័ត៌មាន ផ្សេងៗ ទិន្នន័យ ផ្សេងៗ បាទ ពាក់ ព័ន្ធ ជាមួយ នឹង personal ពាក់ ព័ន្ធ ជាមួយ នឹង ក្រុមហ៊ុន ពាក់ ព័ន្ធ ជាមួយ នឹង សេវាកម្ម ផ្សេងៗ ដែល យើង អាច ចូល ទៅ share នៅ ទី នឹង បាន អញ្ចឹង គឺ គ្រាន់តែ យើង ចូល ទៅ ចោះ ឈ្មោះ ហើយ យើង អាច បង្កើត បាន តែ ម្ដង អញ្ចឹង យើង ផ្ដល់ ភាព ងាយ ស្រួល ទី 2 គឺ ជា ប្រព័ន្ធ មួយ បាទ ដែល យើង អាច មើល ឃើញ ថា តើ អ្នក រតី ជា កំពុង តែ ធ្វើ អី បាទ ដូច នៅ ក្នុង Facebook ដូច រាល់ ថ្ងៃ បងប្អូន លោក ស្រី បងប្អូន ចង់ ដឹង ថា តើ នរ ណា គេ កំពុង តែ ធ្វើ អី បាទ គេ កំពុង តែ មាន ផលិតផល ឬ ក៏ មាន សេវាកម្ម យ៉ាង ម៉េច គេ កំពុង តែ ដើរ លេង យ៉ាង ម៉េច អី យ៉ាង ម៉េច នោះ គឺ បងប្អូន គ្រាន់តែ ចូល ទៅ ក្នុង Facebook ហើយ search ឈ្មោះ គាត់ បាទ យើង វៃ សេច ឈ្មោះ គាត់ យើង នឹង ឃើញ ម្នាក់ នឹង ហើយ យើង ចូល ទៅ មើល ព័ត៌មាន យើង ចូល ទៅ មើល ទិន្នន័យ យើង នឹង ដឹង ថា គាត់ កំពុង តែ ធ្វើ អី បាទ គឺ ផ្ដល់ ភាព ងាយ ស្រួល ដែល យើង អាច ដឹង អំពី មនុស្ស ផ្សេងៗ ហើយ ផ្ដល់ ភាព ងាយ ស្រួល នៅ ក្នុង ការ ដែល យើង អាច ស្វែង រក យើង អាច ស្វែង រក បាទ យើង ចង់ ឃើញ នរ ណា ម្នាក់ បាទ គឺ យើង អាច search ឈ្មោះ ពេល ខ្លះ ដូច មិត្ត ភ័ក្ដិ បងប្អូន ដែល យើង ធ្លាប់ រៀន តាំង ពី ថ្នាក់ វិទ្យាល័យ អនុវិទ្យាល័យ វិទ្យាល័យ មក ដល់ ពេល បច្ចុប្បន្ន រហូត យើង បែក គ្នា មក រាប់ ឆ្នាំ ប៉ុន្តែ នៅ លើ Facebook យើង អាច ស្វែងរក មិត្តភ័ក្ដិ ចាស់ៗ របស់ យើង យើង សាក់ លបង វី ឈ្មោះ គឺ យើង អាច ស្វែង រក ឃើញ យើង ចង់ ស្វែង រក ក្រុមហ៊ុន អី មួយ យើង វី តែ ឈ្មោះ គឺ យើង អាច រក ឃើញ តែ ម្ដង អញ្ចឹង ផ្ដល់ ភាព ងាយ ស្រួល តែ ម្ដង Look for way to connect បាទ ជា ផ្នែក មួយ ដ៏ សំខាន់ នៅ ក្នុង ការ ជួយ ឲ្យ យើង ធ្វើ ការ ស្វែង រក នៅ ក្នុង ការ ដែល យើង អាច ធ្វើ ការ តប ភ្ជាប់ ពី ព្រោះ យើង មើល ឃើញ នៅ ក្នុង ពេល បច្ចុប្បន្ន Facebook បាន ជួយ ច្រើន បាទ ដូច ពាក់ ព័ន្ធ ជាមួយ នឹង ការ ទំនាក់ទំនង នៅ ពេល ដែល យើង ចង់ ទំនាក់ទំនង ទៅ កាន់ នរ ណា ម្នាក់ យើង អាច ធ្វើ ការ chat ជា សំឡេង ជា អក្សរ បាទ ជា video call អញ្ចឹង គឺ ផ្ដល់ ភាព ងាយ ស្រួល តែ ម្ដង នៅ ក្នុង ការ ដែល យើង អាច ធ្វើ ការ ទំនាក់ទំនង ជាមួយ មិត្តភ័ក្ដិ ជាមួយ បងប្អូន ឬ ក៏ ជាមួយ នឹង អ្នក ដតី ផ្សេងៗ ទៀត ជាមួយ នឹង Facebook ផង ដែរ អញ្ចឹង ដោយ សារ តែ Facebook ជា ប្រព័ន្ធ social media មួយ ដែល កំពុង តែ មាន ការ ពេញ និយម ដូច្នេះ ការ ដែល យើង ជ្រើស រើស មក ធ្វើ ការ បង្កើត មក ធ្វើ ការ ផ្សព្វផ្សាយ ជាមួយ នឹង Facebook វា ជា រឿង មួយ ដែល យើង ត្រូវ ធ្វើ ការ សិក្សា ស្វែង យល់ ឲ្យ បាន ស៊ី ជ្រៅ បាទ ពី ព្រោះ Facebook បាទ Facebook is an artificial intelligence យើង ត្រូវ ដឹង ថា Facebook គឺជា ប្រព័ន្ធ មួយ ជា ប្រព័ន្ធ social media មួយ ដែល គេ បាន ដាក់ បញ្ចូល បាទ បាន ដាក់ បញ្ចូល នៅ ចំណុច មួយ ដែល គេ ហៅ ថា artificial intelligence បាទ ឬ ក៏ យើង ហៅ ថា AI ឬ ក៏ ជា ភាសា ខ្មែរ យើង ហៅ ថា ភាព វៃ ឆ្លាត សិប្បនិម្មិត ភាព វៃ ឆ្លាត សិប្បនិម្មិត ដែល នៅ ក្នុង ពេល បច្ចុប្បន្ន ភាព វៃ ឆ្លាត សិប្បនិម្មិត នេះ គឺ គេ កំពុង តែ យក ទៅ ធ្វើ ការ ប្រើប្រាស់ បាទ នៅ លើ ប្រព័ន្ធ បច្ចេក វិទ្យា ទំនើប ជា ច្រើន សំបី តែ រថយន្ត បាទ រថយន្ត ដូច មាន sensor បាទ ដូច បងប្អូន ឃើញ ហើយ រថយន្ត ខ្លះ មាន sensor ជិត ទៅ ដល់ មុខ គឺ វា ចាប់ ប្រាំង automatic នៅ ពេល ដែល ថយ ក្រោយ នៅ ពេល ដែល មាន អី មក ប៉ះ នៅ ក្បែរ នេះ គឺ វា លុត សញ្ញា ប្រាប់ យើង វា នឹង ឈប់ stop automatic នៅ លើ កាមេរ៉ា យើង ចង់ ស្វែង រក នរ ណា ម្នាក់ ដោយ រាល់ ថ្ងៃ នៅ ក្នុង ប្រទេស រីក ចម្រើន គេ ប្រើ កាមេរ៉ា ដើម្បី ស្វែង រក មនុស្ស អញ្ចឹង គឺ វា អាច track មុខ បាទ គេ គ្រាន់ តែ កំណត់ ភិនភាគ រូបរាង រូបភាព គឺ កាមេរ៉ា វា នឹង ចាប់ យក មុខ ហើយ បញ្ជូន ព័ត៌មាន ត្រឡប់ មក យើង វិញ សំបី តែ នៅ លើ សពាវុធ រាល់ ថ្ងៃ ក៏ កំពុង តែ ប្រើ artificial intelligence គឺ ភាព វៃ ឆ្លាត សិប្បនិម្មិត ដែល គេ គ្រាន់ តែ កំណត់ គោលដៅ កំណត់ ទីតាំង រួច ហើយ គេ គ្រាន់ តែ ចុច តែ មួយ click គឺ បាទ សពាវុធ ទាំង អស់ នោះ គឺ វា នឹង រត់ ទៅ រក គោលដៅ ទាំង អស់ នោះ ផង ដែរ អញ្ចឹង គឺ គេ បាន ប្រើ ទាំង អស់ ហ្នឹង អញ្ចឹង Facebook គឺជា artificial intelligence បាទ គឺជា ភាព វៃ ឆ្លាត សិប្បនិម្មិត មួយ ដែល ផ្ដល់ ភាព ងាយ ស្រួល នៅ ពេល ដែល យើង មក ធ្វើ ការ promote នៅ ពេល ដែល យើង មក ធ្វើ ការ ផ្សព្វផ្សាយ ជាមួយ នឹង Facebook ប្រសិន បើ យើង អត់ ដឹង អំពី ភាព វៃ ឆ្លាត របស់ Facebook ទេ ដោយ ទម្លាប់ ដែល លោក ស្រី បងប្អូន ធ្លាប់ ប្រើ ពី មុន យើង គ្រាន់ តែ ឃើញ ប៊ូតុង boost យើង ចុច boost អញ្ចឹង Facebook គឺ គាត់ នឹង គាត់ នឹង ចំណាំ បាទ គាត់ នឹង ចង ចាំ ពី ព្រោះ នៅ ពេល ដែល យើង ចុច boost កន្លែង ហ្នឹង មាន ន័យ ថា វា នឹង រត់ ទៅ រក អ្នក ណា ដែល មាន ភិនភាគ មាន ចំណាប់ អារម្មណ៍ មាន ចំណង ជាមួយ ចិត្ត ប្រហែល គ្នា ជាមួយ យើង ឧទាហរណ៍ថាយើងចូលចិត្តនៅលើ Facebook យើងចូលចិត្តធ្វើអីចឹងគេយើងចូលចិត្តមើលរឿងភាគយើងចូលចិត្ត post សេត post drama អញ្ចឹងនៅពេលដែលយើង boost តាមរយៈ profile account Facebook របស់យើងនេះគឺវានឹងរត់ទៅរកមនុស្សប្រភេទស្តៀងគ្នាជាមួយយើងដែលយើងធ្លាប់ប្រើប្រាស់បើយើងធ្លាប់ចូលចិត្តមើលរឿងភាគនៅពេលយើង promote យើងផ្សព្វផ្សាយគឺរត់ទៅរកតែអ្នកដែលចូលចិត្តមើលរឿងបាទអញ្ចឹងបើយើងចូលចិត្ត post នៅរូបភាពវានឹងរត់ទៅរកតែអ្នកណាដែលរត់ចូលចិត្ត post រូបភាពបែបហ្នឹងផងដែរបាទបើយើងនៅខាង real estate យើងផុសទៅរត់ទៅរកតែអ្នកណាដែលជា real estate តែប៉ុណ្្នឹងឯងបាទអញ្ចឹងនៅក្នុង Facebook ប្រសិនបើយើងអត់ដឹងអំពីរបៀបនៅក្នុងការប្រើប្រាស់វាទេយើងអត់ដឹងអំពីរបៀបនៅក្នុងការបង្កើតនៅក្នុងការផ្សព្វផ្សាយជាមួយនឹង Facebook ទេយើងនឹងពិបាកយើងនឹងមានផលពិបាកដោយសារអីយើងចំណាយលុយទៅយើងអត់ចំអតិថិជនគោលដៅរបស់យើងអញ្ចឹងដោយសារតែ Facebook វាជា Artificial Intelligence វាជា AI វាជាភាពវៃឆ្លាតសុបនិមិត្តអញ្ចឹងនៅពេលដែលយើងមកធ្វើការផ្សព្វផ្សាយជាមួយនឹង Facebook ចំណុចមួយដែលធ្វើឲ្យយើងទទួលបាននៅលទ្ធផលដ៏គួរឲ្យកត់សម្គាល់បាទដែលខ្ញុំមើលឃើញថាតាមបទពិសោធន៍ដែលខ្ញុំប្រើប្រាស់តាមរយៈការផ្សព្វផ្សាយតាមរយៈការប្រម៉ូទជាមួយនឹង Facebook នេះបាទគឺប្រព័ន្ធភាពវៃឆ្លាតសិប្បនិមិត្តនេះបាទវាផ្ដល់ភាពងាយស្រួលពីព្រោះនៅក្នុង Facebook នៅពេលដែលយើងធ្វើការប្រម៉ូទនៅពេលដែលយើងធ្វើការផ្សព្វផ្សាយទី1 Facebook គាត់ឲ្យយើងជ្រើសរើសឈ្មោះបាទភេទប្រុសឬក៏ភេទស្រីអាយុតើតើយើងចង់ឲ្យអាយុប្រមាណពីប្រមាណទៅប្រមាណដើម្បីអាចមើលឃើញទៅការផ្សព្វផ្សាយរបស់យើង location ទីតាំងតើតើទីតាំងណាខ្លះតំបន់ណាខ្លះដែលយើងចង់ឲ្យគេមើលឃើញការផ្សព្វផ្សាយរបស់យើងបាទ relationship status គឺយើងអាចកំណត់អំពីស្ថានភាពតើតើពួកគាត់នៅlive ពួកគាត់ single ពួកគាត់រៀបការហើយពួកគាត់ព្យាពាក្យហើយឬក៏ពួកគាត់លេងលះអីផ្សេងនេះគឺស្ថិតនៅក្នុង relationship status នេះបាទបន្តមកទៀត work យើងអាចកំណត់តាំងពីប្រភេទការងារថាតើមនុស្សប្រភេទណាខ្លះដែលយើងអាចចង់ឲ្យពួកគាត់ធ្វើការមើលឃើញនៅការផ្សព្វផ្សាយរបស់យើងអញ្ចឹងយើងអាចកំណត់កន្លែងនេះបាន behavior អត្តចរិតបុគ្គលិកលក្ខណៈហើយកន្លែងនេះពាក់ព័ន្ធជាមួយតាំងពីបាទ behavior នេះវាពាក់ព័ន្ធតាំងពី technology ថាតើគាត់កំពុងតែប្រើប្រាស់នៅលើអីពីព្រោះ Facebook គាត់ដឹងដោយអស់លោកស្រីបងប្អូនដែលកំពុងតែប្រើប្រាស់លើ Facebook រាល់ថ្ងៃ Facebook គាត់ដឹងថាយើងលេង Facebook ជាមួយនឹង smartphone ជាមួយនឹង tablet ជាមួយនឹង computer អញ្ចឹង Facebook គាត់ដឹងទាំងអស់ហ្នឹងអញ្ចឹងយើងអាចកំណត់នៅកន្លែងនេះបាទនៅក្នុង behavior នេះអញ្ចឹងវាជាផ្នែកមួយដ៏សំខាន់បាទដ៏សំខាន់មែនទែនបន្តមកទៀត web historyឧទាហរណ៍ថា web history នេះគឺឧទាហរណ៍ថានៅពេលដែលយើងប្រម៉ូទលើកទី1យើងមានអ្នកមើលឃើញម្ដងឬក៏មានអ្នកដែលធ្លាប់ចុច like page របស់យើងឬក៏ធ្លាប់ចុចមើលវីដេអូរបស់យើង Facebook គាត់នឹងចង់ចាំអ្នកនឹងទុកអញ្ចឹងនៅពេលដែលយើងធ្វើការប្រម៉ូទលើកក្រោយទៀតនេះគឺយើងអាចទៅយកបាទស្រង់យកនៅទិន្នន័យអ្នកដែលធ្លាប់បានចូលមើលវីដេអូរបស់យើងអ្នកដែលធ្លាប់បានចូលមើលនៅការផ្សព្វផ្សាយរបស់យើងនេះយកបញ្ជូននៅព័ត៌មានដែលយើងបានធ្វើការផ្សព្វផ្សាយនេះទៅឲ្យអ្នកទាំងអស់ហ្នឹងមើលឃើញជាថ្មីឡើងវិញដែលយើងហៅថា retargeting អញ្ចឹងនេះគឺជាផ្នែកមួយដ៏សំខាន់អញ្ចឹងនៅពេលដែលយើងធ្វើការផ្សព្វផ្សាយយើង promote ជាមួយនឹង Facebook នេះយើងនឹងធ្វើការកំណត់បាទយើងគ្រាន់តែធ្វើការកំណត់ប៉ុណ្ណេះរួចហើយយើង click តែប៊ូតុង public គឺ Facebook វានឹងរុញទៅរកមនុស្សទាំងអស់នេះដែលយើងបានកំណត់ផងដែរអញ្ចឹងដោយសារតែវាជាបច្ចេកវិទ្យាមួយដែលយើងហៅថាភាពវៃឆ្លាតសិប្បនិមិត្តអញ្ចឹងយើងអត់ចាំបាច់ដឹងថាអតិថិជនរបស់យើងនៅទីណាទេប៉ុន្តែយើងត្រូវដឹងអំពីអតិថិជនគោលដៅថាតើមនុស្សប្រភេទម៉េចខ្លះគាត់ស្ថិតនៅក្នុងការងារប្រភេទអីគាត់មានប្រាក់ចំណូលយ៉ាងម៉េចគាត់មានស្ថានភាពយ៉ាងម៉េចខ្លះដែលចង់ឲ្យពួកគាត់ប្រើប្រាស់ផលិតផលឬក៏សេវាកម្មរបស់យើងជាអ្នកកំណត់អញ្ចឹងនៅពេលដែលយើងជាអ្នកកំណត់នៅពេលដែលយើងចុចប៊ូតុងទៅនេះគឺ Facebook វានឹងបញ្ជូននៅរាល់ព័ត៌មាននៅរាល់ទិន្នន័យទាំងអស់នេះបញ្ជូនទៅកាន់អតិថិជនគោលដៅទាំងអស់នឹងផងដែរអញ្ចឹងនេះអាចដែលធ្វើឲ្យយើងទទួលបានលទ្ធផលមួយគួរឲ្យកត់សម្គាល់ផងដែរតាមរយៈការប្រើប្រាស់ការប្រម៉ូទការផ្សព្វផ្សាយជាមួយនឹង Facebook អញ្ចឹងនៅវគ្គបន្តទៅទៀតនេះអស់លោកស្រីបងប្អូននឹងចូលទៅសិក្សាឲ្យបានស៊ីជម្រៅថាតើហេតុអ្វីបានជាយើងគួរតែធ្វើការបង្កើតនៅ Facebook Business Manager ពីព្រោះនៅក្នុង Business Managerគឺយើងអាចធ្វើការគ្រប់គ្រងយើងអាចធ្វើការ control បានរាល់ព័ត៌មានរាល់ទិន្នន័យយើងអាចចូលទៅ check មើលរាល់ព័ត៌មានរាល់ទិន្នន័យផ្សេងរបស់អតិថិជនគោលដៅរបស់យើងមុនពេលដែលយើងធ្វើការប្រម៉ូទហើយនៅពេលដែលយើងធ្វើការប្រម៉ូទទៅនេះយើងនឹងរៀបចំ step by step ពីមួយជំហានទៅមួយជំហានអញ្ចឹងយើងធ្វើការចំណាយតិចប៉ុន្តែយើងទទួលបានលទ្ធផលខ្ពស់ផងដែរយើង boost ទៅនេះយើងធ្វើការផ្សព្វផ្សាយទៅនេះចំទៅដល់អតិថិជនគោលដៅរបស់យើង Chom the artic John code out about young. Jack and Mandy put a young to do another part of moving from there. Okay, I couldn't chụp near the video cry step by step. P mujum hien, the mujum hien, the mujum hien. P rope beep, nay cab on card, cap subside. P rope beep, nay cab on card, business manager, rope beep on car crop crone, rope beep on cap on card, she add account and bite and show the business manager by young Pong. I couldn't run by chụp near the video cry taught it by. I couldn't run.